Radio Free Asia. Luk Chen Rostol, Niyu Onka Chut Pika Adrachit Belzik, Recham Prote Kampuchea, Mantlain Nukhnong Son Sat Kasat Mui No Aizathakia Imperial, Nung Dikrong Krong Peng, Ka Pithangai Di Pi Misani, Tha Prote Kampuchea, Man Khat Mong Prak Chichran Lien Nola Nukhnong Mui Chanam, Doi Ad Priyaj, Cham Nai De Lue Ka Kruh Thanak Chara Cho, Dai Mong Ko Lang Noi Sa Tae Manu Kluon Ayn. Luk Ba Miem Rasa Tha Prote Kampuchea, Man Nak Tun Cham Nai De Lue Ka Oprum Ka Pia Kruh Thanak Chara Cho Tuk Chim Mun. មានចំនួនដឹកទួចបំផុតបើប្រៀបធៀបទៅនឹងការចំណាយលើការខាត់ម៉ង់ដោយសារតែគ្រោះថ្នាក់ចរាចរណ៍នេះដែលមានចំនួនអច្រើនលើសលប់ The cost of road crashes exceed $200 million. តម្លៃខូចខាតដោយសារគ្រោះថ្នាក់ចរាចរណ៍តាមផ្លូវមានចំនួន247ដុល្លារហើយបច្ចុប្បន្ននេះយើងដាក់ទុនតែ1លានដុល្លារប៉ុណ្ណោះគឺថាមានគម្លាតពីគ្នាចំនួន247ដុល្លារឯណោះ ដូច្នេះបើសិនជាមានការចូលរួមវិភាគទានពីសប្បុរសជននានាវានឹងអាចជួយបានច្រើនសេចក្តីប្រកាសព័ត៌មានរួមនឹងបន្ទាន់នៃសន្និសីទកាលនេះបានបង្ហាញថានៅឆ្នាំ 2969នាក់នៅក្នុងឧបទ្ទវហេតុគ្រោះថ្នាក់ចរាចរណ៍ចំនួន11,513រយដល់6នាក់ក្នុងចំណោមជនគ្រោះទាំងនោះមាន រដ្ឋលេខាធិការក្រសួងសាធារណការនិងដឹកជញ្ជូនលោកតូចច័ន្ទកុសលដែលជាវាគ្មិនមួយរូបនៅក្នុងសន្និសីទកាសែតនោះបានមានប្រសាសន៍ថារដ្ឋាភិបាលរួមជាមួយអង្គការដៃគូបានចាត់វិធានការជាជំហានទី2ដើម្បីកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍នេះឲ្យមានប្រសិទ្ធភាពការយុទ្ធសាស្ត្រនៃទស្សវត្សនៃសកម្មភាពសុវត្ថិភាពចរាចរណ៍បានផ្ដោតទៅលើចំណុចសំខាន់ៗចំនួន5ដូចក្នុងនោះរួមមាន 1 ការគ្រប់គ្រងសុវត្ថិភាពចរាចរណ៍ទី5ការរចនាសម្ព័ន្ធផ្លូវថ្នល់3សុវត្ថិភាពយានយន្តគួរណាកម្មគេរយ៉ាងរបស់អ្នកប្រើប្រាស់ផ្លូវមានសុវត្ថិភាពនិង5ប្រព័ន្ធសេវាសង្គ្រោះបន្ទាន់ហើយដោយឡែកប្រកាសពជាយើងដោយសារតែមានលក្ខណៈពិសេសចំពោះស្ថានភាពសុវត្ថិភាពចរាចរណ៍នោះគណៈកម្មការជាតិសុវត្ថិភាពចរាចរណ៍លើកគោលបានសម្រេចបន្ថែមចំណុចពីរសំខាន់គឺអ្នកប្រើប្រាស់ផ្លូវដែលងាយរងគ្រោះនិងបានបើកបរយានយន្តន
លោកបានបញ្ជាក់ថាបញ្ហាចម្បងដែលបណ្ដាលឲ្យមានការគ្រោះថ្នាក់កន្លងទៅនេះគឺដោយសារតែមានបញ្ហាចម្បងពីរធំគឺការបើកបរលើសល្បឿនកំណត់និងការបើកបរដោយស្របឹងខ្ញុំវូហាជាតិវិទ្យុអាស៊ីសេរីពីទីក្រុងភ្នំពេញ